ហងមាន플ាស់ញូសុំស្វាកុំក្រមគ្រូសាជនសង្ស័យករណីជួញដូរគ្រឿងញៀនដែលបានស្លាប់ឥឡូវប្តឹងទៅតុលាការហើយ រមគ្រូសាររបស់ជួនសំស័យដែលបានស្លាប់នៅមន្ទីរពេទ្យមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីបន្ទោប្រដឹងទៅសាលាដំបងខេត្តបន្ទាយមានជ័យដោយរោគយុទ្ធភ័ពបទួបីជាសមាជិកបានអះអាងថាជួនសំស័យស្លាប់ដោយសារ лей បគ្រងញៀនចូលពោះលើសកម្រិតក៏ដោយក្នុងពាក្យបណ្ដឹងដែលដាក់ទៅសាលាដំបងខេត្តកាលពីថ្ងៃទី16ខែសីហាម្សិលមិញនេះលោកលៀនលៀងអាយុ51ឆ្នាំដែលត្រូវជាឪពុកជួនសំស័យបានបញ្ជាក់ថាលោកអ៊ុនប៊ុនថនអធិការរងនគរបាលស្រុកមង្គលបុរី ទួលបន្ទុកផ្នែកគ្រឿងញៀនក្នុងនគរបាលក្រមអាវុធបានធ្វើទរន្តកម្មកូនរបស់គាត់រហូតដល់ស្លាប់លោកមជាថាក្នុងពីបណ្ដឹងកូនរបស់គាត់មានហោឈៀមតាមួតស្នាមជួមខ្មៅនៅប្រជុំចង្ចាំក្រមដោះទាំងពីរនិងក្រៅខ្នងលើប្រអប់ខ្នងដៃស្ដាំពីរកន្លែងដោយឡែកលោកអដមស្នងទួលសុទ្ធឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យបានអះអាងថាជួនសង្ស័យដែលប្រកាច់បែកពពុះមាត់ហើយស្លាប់បន្ទាប់ពីបញ្ជូនដល់មន្ទីរពេទ្យមិត្តភាពកម្ពុជា-ជប៉ុនមង្គលបុរីនោះគឺបណ្ដាលមកពីការលាបគ្រឿងញៀន ចូលពូលើកកម្រិតពេកសូមបញ្ជាក់ថាឈ្មោះលៀងឡានភេទប្រុសអាយុ32ឆ្នាំរស់នៅភូមិពូរៀនឃុំអូប្រាសាទស្រុកមង្គលបរិយដែលជាមុខសញ្ញាចៃចៃគ្រងញៀនត្រូវបានសមត្ថកិច្ចឃាត់ខ្លួនហើយនាំយកមកអធិការដ្ឋាននគរបាលស្រុកមង្គលបរិយរួចបានស្លាប់នៅមន្ទីរពេទ្យតែម្ដង មេចាំចំការអំពើវាយក្មែងប្រុសរហូតសន្លប់ត្រូវបញ្ជូនទៅកាន់ស្នងការចាត់ការតាមផ្លូវច្បាប់សមាជិកបានបញ្ជូនខ្លួនមេចាំចំការអំពើទៅកាន់ស្នងការដ្ឋាននគរបាលខេត្តព្រៃវែងនៅព្រឹកថ្ងៃទី17ខែសីហាឆ្នាំ2023ដើម្បីសាកសួរបន្ទាមពាក់ព័ន្ធទៅនឹងការចាប់ប្រក annt ថាបានវាយក្មែងប្រុសម្នាក់រហូតសន្លប់ដោយសារតែក្មែងនោះចូលលួចកាច់ដ้ามអំពើយកទៅហូមមេចាំចំការមានឈ្មោះហែនវេសនាភេទប្រុសអាយុ42ឆ្នាំបានយកដំបងវាយទៅលើក្មែងរងគ្រោះ តាក់ជុនពីបទប្រយុទ្ធអាយុ14ឆ្នាំកាលពីយប់ថ្ងៃទី14ខែសីហាឆ្នាំ2023នៅក្នុងចម្ការអំពេញស្ថិតនៅក្នុងឃុំបាបောင်းស្រុកពីមរខេត្តព្រៃវែងក្រុមគ្រូសាជុនរងគ្រោះបានបជាថានៅយប់នោះក្មេងប្រុស2នាក់បានចូលកាច់អំពេញមួយដាមយកទៅបរិភពស្រាប់តែម្ចាស់ចម្ការមកទាន់ក៏ចាប់វាយក្មេងប្រុសម្នាក់ហើយក្មេងប្រុសម្នាក់ទៀតបានរត់ទៅប្រាប់ឪពុកម្តាយជុនរងគ្រោះនៅពេលដល់ឃើញកូនប្រុសសម្ឡាប់ក្នុងចម្ការនោះបានទៅហើយទើបនាំជុនរងគ្រោះទៅព្យាបាលនៅមន្ទីរពេទ្យដោយមិនបាន ដាក់ពាក្យបណ្ដឹងអ வை ទីក្រុមគ្រូសាជួនរងគ្រួបបានបង្ហោះរូបភាពក្នុងបណ្ដាញសង្គមបង្កកាភ័ពបើតើបសមាជិកស្រាវជ្រាវរហូតខត់ខ្លួនម្ចាស់ចំការជាជួនបង្កយកទៅសាកសួរតាមផ្លូវច្បាប់ពលរដ្ឋចោតមន្ត្រីនគរបាលស្រុកសំរោងខេត្តតាកែវ2នាក់ ថាមានចេតនាការពៀជនបង្កគ្រោះថ្នាក់ចរាចរណ៍ក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តនិងម៉ូតូបណ្ដាលឲ្យភិកីរងគ្រោះខាំម៉ូតូរងរបួសធ្ងន់បាក់ជើងទាំងសងខាងក៏ប៉ុន្តែករណីនេះបានអោបបន្លាយពេលជិះក្រាំខែមកហើយជនរងគ្រោះនៅមិនទាន់ទទួលបានសំណងនិងយុត្តិធម៌នោះទេជាមួយគ្នានេះភិកីជនរងគ្រោះបានចោតមន្ត្រីនគរបាលស្រុកសំរោងពីអ្នកថាមានចេតនាការពៀជនបង្កហេតុជនរងគ្រោះឈ្មោះនួនរតនាដែលបាក់ជើងទាំងសងខាងបាននិយាយថា ក្រៅកើតគឺមានមន្ត្រីនគរបាលស្រុកសំរោង2នាក់ក្នុងនោះមានម្នាក់ឈ្មោះដៀបមករាមន្ត្រីនគរបាលស្រុកសំរោងមានតួនាទីជានាយផ្នែកប្រមទ័នមិនបានសហការជាមួយមន្ត្រីជំនាញចរាចរណ៍ស្រុកព្រៃកបាសនោះទេដោយព្យាយាមលាក់អតសញ្ញាណជួនមកកក្រៅកើតក៏មានឈ្មោះដឹមសាញ់ ជាអតិការរងទទួលផ្នែកគ្រឿងយានស្រុកសំរោងចេញមកយកឯកសាររុទ្ធជនរបស់ជួនបង្កមកឲ្យជួនរងគ្រោះដោយបញ្ខំឲ្យទទួលយករុទ្ធជនរបស់ជួនបង្កជេធណូដើម្បីបញ្ចប់រឿងតែជួនរងគ្រោះនៅតែមិនព្រមករណីគ្រោះថ្នាក់ចរាចរណ៍កាត់ឡាងនេះកាលពីយប់ថ្ងៃទី22ខែមីនាឆ្នាំ2023នៅផ្លូវលេខ129ក្នុងឃុំតាំងយ៉ាប់ស្រុកព្រៃកបាសអ្នកបើកបော်មិនស្គាល់អតសញ្ញាណពីព្រោះក្រោយកើតហេតុជួនបង្កបានបាក់រុទ្ធជនទៅຕົកនៅផ្ទះលោកដៀបម៉ាករ៉ាទោះជាយ៉ាងណាក៏ដោយ មិនទាន់មានការបកស្រាយពី phía គីម न्त्री នគរបាលទាំងពីររូបនៅឡើយទេប៉ុន្តែម न्त्री ជំនាញបានបញ្ជូនសំណុំរឿងទៅកាន់ស្នងការខេត្តតាកែវរੂជរលហើយពលរដ្ឋបានរំលងមិនហ៊ានប្រើអូទឹកល្អក់សង្ស័យមានសារធាតុគីមីតែអាញាធរអាអង្ខាមិនប៉ះពាល់ដល់សុខភាពទេមួយរយៈចុងក្រោយនេះប្រជាពលរដ្ឋរស់នៅតាមបណ្ដំប៉ុបអៅនិងតំបន់ស្រែព្រីងស្ថិតនៅក្នុងស្រុកសណ្ដានខេត្តកំពង់ធំបានហ៊ានប្រើប្រាស់ទឹកអូទៀតហើយ ដោយសារតែប្រែករោងការល្អកកក៏សង្ស័យអាចមកពីមានសារធាតុគីមីចាញ់ពីក្រុមហ៊ុនរ៉ែមៀសភ្នំជីប៉ុន្តែអាជ្ញាធរខេត្តបានដឹកនាំកម្លាំងចុះត្រួតពិនិត្យជាស្ដែងនៅថ្ងៃទី16ខែសីហាម្សិលមិញនេះបានបញ្ជាក់ថាទឹកលោះនោះมันមានបាសពុលបណ្ដាលមកពីសារធាតុគីមីអ្វីនោះទេគឺបណ្ដាលមកពីការស្ដារប្រឡាយទុបទឹកទើបធ្វើឲ្យទឹកលោះកកកំតិចខ្សាច់ហូរទៅតាមទឹកអូនោះតែម្ដងមន្ត្រីជំនាញបានបញ្ជាក់ថាមូលហេតុដែលធ្វើឲ្យទឹកអូនៅតំបន់ផ្នែកខាងក្រោមលោះនោះគឺដោយសារភ្លៀងធ្លាក់ clang ប៉ុន្មានថ្ងៃជាប់ជាប់គ្នាហើយការរថានោះបានជីកប្រឡាយក្រវត្តសម្រាប់ស្តុកទឹកប្រើប្រាស់នៅក្នុងរដូវប្រាំងទើបដីថ្មីហូតនំកំទីកំទីដីចូលទៅក្នុងទឹកអូផ្នែកជំនាបតាមការធ្វើតេស្តជាក់ស្ដែងទឹកនោះមានសារធាតុគីមីអ្វីឡើយសព្រជាពរដ្ឋក៏មានការព្រួយបារម្ភហើយទឹកអូអាចនឹងថ្លាឡើងវិញនៃពេលឆាប់ឆាប់ដល់ខ្ឡៃខាងមុខនេះ រដ្ឋបាលខេត្តប្រសេះនុបានហាមមិនឲ្យនេសាទនឹងចតនាវាលើទីតាំងគន្លងខ្សែបណ្ដាញអគ្គិសនីកប់ក្រោមបាតសមុទ្រដើម្បីបញ្ជាផលប៉ះពាល់នឹងគ្រោះថ្នាក់បណ្ដាលមកពីខ្សែបណ្ដាញអគ្គិសនីដែលកប់នៅក្រោមបាតសមុទ្ររដ្ឋបាលខេត្តប្រសេះនុបានហាមប្រាមមិនឲ្យមានការនេសាទនឹងចតនាវានៅទីរដ្ឋបាលខេត្តបានឲ្យដឹងថាអគ្គិសនីកម្ពុជាបានសាងសង់ខ្សែបណ្ដាញអគ្គិសនីតង់ស្យុង22គីឡូវ៉ុលនិង35គីឡូវ៉ុលតាមដំបន់ភូមិសាស្ត្រខេត្តប្រសេះនុនិងខេត្តកោះកុងរួមមានខ្សែបណ្ដាញអាកាស និងខ្សែក៉ប់ក្រោមបាត់សមុទ្រឆ្លងកាត់កោះតតឹងកោះស្ដាច់កោះសមិទ្ធកោះអំពលតូចកោះអំពលធំកោះស្មាច់កោះស្រម៉ោចកោះម្ចាស់កោះតាទៀមនិងកោះរងដូច្នេះដើម្បីបញ្ជាផលប៉ះពាល់និងគ្រប់ធនៈណាមួយចិះយះតហេតរដ្ឋបាលខេត្តប្រសេនុបានស្នើឲ្យសាធារណជនពិសេសម្ចាស់នីវៀគ្រប់ប្រភេទមានដូចជាទូកាណូតកប៉ាល់សាលងដែលធ្វើដំណើរឆ្លងកាត់តាមបណ្ដាកោះខាងលើត្រូវរក្សាគម្លាតយ៉ាងតិច200ម៉ែត្រពីកੁੰឡងខ្សែក៉ប់ក្រោមបាត់សមុទ្រនេះ ស្រាវងជួគជុំបើករថយន្តបុករថយន្តនិងម៉ូតូ3គ្រឿងហើយព្យាយាមបើករថកိတ်ខ្លួនដោយសារស្រាវងជួគជុំខ្លាំងពេកបារម្ភម្ញាក់បានបើករថយន្តម៉ាក Lexus LX 571គ្រឿងក្នុងល្បឿនលឿនហើយខ្វះការប្រុងប្រយ័ត្នក៏បន្តជ្រុលទៅបុករថយន្តម៉ាក Lexus NX 200t 1គ្រឿងហើយបានបើករថកိတ်ជ្រុលទៅបុកម៉ូតូចំនួន3គ្រឿងទៀតរួចចូលទៅស្នាក់ការការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានนครบาลរាជធានីភ្នំពេញនៅស្ពានអាកាស7មករាតែម្ដងសមត្ថកិច្ចបានដឹងថារថយន្តមកកម៉ាក អ្នកសិរិអល এক্স 570ព ò ខ្មៅពះស្លាកលេខភ្នំពេញ 2BG 9889បានបុករថយន្តម៉ាក Lexus NX 200T ពះស្លាកលេខភ្នំពេញ PBR 4866បណ្តាលឲ្យក្របឹតនិងដាច់ក្រឡេកកង់ផ្នែកខាងក្រោយជំហៀងខាងស្ដាំចំណែកម៉ូតូ3គ្រឿងទៀតរួមមានម៉ូតូម៉ាក Honda Dream ចំនួន2គ្រឿងនិងម៉ូតូ Suzuki MX 1គ្រឿងនិងម៉ាជះម៉ូតូរោងរបូស្រាលសូមអរគុណចំពោះការគ្រប់គ្រងហងមានព័ត៌មាន Flash News